អឺ point Macan 015 បងបានទៅវិញអូន បងបានទៅវិញ ជាងវិញដែរ ខ្ញុំទៅកម្មវិធីដែរ អញ្ចឹងកម្មវិធី អូខេ កម្មវិធីហ្នឹងដល់ទៅមានមនុស្សណា ទៅ ដោយសារតែម៉ោងឆាប់ចប់ពេក បាទបាទ អឺកម្មវិធីខាងមានក្រោយជួបនេះទៀត អូខេ អូខេ Mazda បងប្អូន Mazda នេះសលេងលឺណាបងប្អូន Mazda នេះលេងការស្អាតទៀត Mazda និយាយមែនណា បើតាមតែធ្លាប់ចូលកម្មវិធីខាងមិច ធ្លាប់ប្រឡងវគ្គមុននៅ EON ណា ឡានដែលលឺជាងគេគឺមានតែ Mazda នេះដែលជាប់លេខ1 បងប្អូន បងប្អូនដែលធ្លាប់ទៅកម្មវិធីខាងមិចគឺដឹងហើយ Mazda នេះគឺសលេងលឺមែនតើ ពេលដែលទុះម្ដងម្ដង បាទឥឡូវយើងទៅមើលឡានបន្តទៀត នេះ Mazda ដែរ Mazda 2 បងប្អូន ហើយអឺខកផត Boxer អានេះ6ម៉ាស៊ីនបងប្អូន តែសលេងវិញគឺអាចរាប់ចូលជាមួយនឹងឡានដូចជាស្រៀងទៅ Lambo ទៅជាមួយនឹង Lambo ទៅនឹងពួកអឺ Super Car បាន ពួកសលេងវាលះ ពេលដែលយើងធូនទៅគឺជាន់អែមែនតើ តោះនេះMazda សេរីMazda ពួកMazda សេរី3សេរី4បងប្អូន ឡាននេះគាត់ដូរពណ៌ទៅជាពណ៌ក្រែម ហើយគាត់លេងតាំងសាក់មុខឡាននេះ បើប៉ុនសម្រាប់ខ្ញុំស្អាតណាស់ ហើយបកនេះគាត់លេងច័ន្ទ គាត់ដាក់បូមខ្យល់បងប្អូន មិនមែនតម្លាក់បូមណា ពេលដែលឡានពេលដែលប្រឆេះទៅគឺបូមឡើងលើមក ឡាននេះបើសិនជាខ្ញុំឲ្យ8លើ10 ព្រោះឡាននេះលេងទុកថាស្អាតបាន8លើ10ចុះ តោះយើងទៅទៀត RC ទៅទេឡានដែលមិនឡានដែលជិះស្រួលអត់ធ្វើទុក RC ឡាន sport ដែលឡាន sport ដែលជិះទៅស្រួលហើយអត់ធ្វើទុកបងប្អូន ហើយឡាននេះពណ៌ខ្មៅ គាត់លេងជាមួយនឹងយ៉ាន់ផ្កាយកម្មពណ៌ទឹកមាស តែគ្រើមវិញបងប្អូន ពេលដែលជិះពីចង្ងាយឃើញកាចហ្នឹងបងប្អូន ហើយសម្រាប់ការ review ឡាននេះ បើសិនជាខុសឆ្គងឬក៏ខុសអីខ្ញុំក៏អធិស្ឋានក្នុងវីដេអូ។